សួស្តីខ្ញុំឈ្មោះឆៃកែកនថាខ្ញុំជានិស្សិតឆ្នាំទី1ផ្នែកព័ត៌មានវិទ្យានៅសាកលវិទ្យាល័យបាត់ដំបងមូលហេតុដែលធ្វើឲ្យខ្ញុំចាប់យកមុខជំនាញនេះគឺអាស្រ័យលើកត្តា3យ៉ាងគឺទី1គឺកត្តាខ្លួនឯងតាំងពីតូចមកខ្ញុំតែសម័យថាខ្ញុំចង់ធ្វើឲ្យមនុស្សទាំងអស់មានភាពរីករាយហើយខ្ញុំគឺជាមនុស្សម្នាក់ដែលចូលចិត្តការបង្កើតថ្មីអញ្ចឹងហើយបច្ចេកវិទ្យាគឺជាជម្រើសដ៏ល្អបំផុតសម្រាប់ខ្ញុំព្រោះវាតែងតែបង្កើតថ្មីបង្កើតអ្វីដែលថ្មីនឹងជំរុញឲ្យជីវិតមនុស្សមានភាពងាយស្រួលកត្តាទី2គឺកត្តាសង្គមខ្ញុំតែងតែលើផ្នែកកំណត់ជាច្រើននិយាយថាមនុស្សស្រីបវរជើងក្រៅអត់ចូលមេហើយមនុស្សស្រីអត់អាចរៀនបានខ្ពស់ដោយមនុស្សប្រុសអញ្ចឹងហើយខ្ញុំមានចិត្តថាខ្ញុំនឹងជំនះផ្នែកកំណត់សង្គមទាំងអស់ហ្នឹងដើម្បីឲ្យគេមើលឃើញថាមនុស្សស្រីនិងមនុស្សប្រុសគឺមានសិទ្ធិស្មើគ្នាក្នុងការរៀនសូត្រកត្តាទី3គឺកត្តាទីផ្សារដោយយើងបានដឹងហើយថាបច្ចេកវិទ្យាបច្ចុប្បន្នគឺមានភាពជឿនលឿននិងអភិវឌ្ឍខ្លាំងអញ្ចឹងហើយគម្លាតទីផ្សារសម្រាប់មុខវិជ្ជានេះគឺធំទូលាយរំពេលសិក្សាកន្លងមកខ្ញុំផ្ទាល់បានជួបផលវិបាកខ្លះដូចជាទី1គឺខ្ញុំជួបអ្វីដែលថ្មីជាច្រើនព្រោះថាពេលដែលយើងឡើងមកសាកលវិទ្យាល័យអ្វីគឺវាខុសពីការយើងរៀននៅវិទ្យាល័យហើយមួយវិញទៀតមុខវិជ្ជានេះតម្រូវឲ្យយើងមានការចងចាំនិងការអនុវត្តដដែលហើយនឹងតម្រូវឲ្យយើងមានការស្រាវជ្រាវខ្លួនឯងច្រើនដោយឡែកតើពីមុនមកមុននឹងកញ្ញាចាប់យកសិក្សាលើជំនាញនេះតើធ្លាប់មានការជំទាស់ឬក៏មិនពេញចិត្តពីក្រុមគ្រួសារឬក៏អ្នកនៅជុំវិញខ្លួនអត់ចាដំបូងឡើយមានអ្នកផ្ទះហើយនឹងសាច់ញាតិគាត់បានណែនាំថាមុខវិជ្ជានឹងពិបាកហើយចំណាយពេលច្រើនក្នុងការរៀនសូត្រតែខ្ញុំក៏ព្យាយាមបញ្យល់គាត់ម្ដងបន្តិចរហូតដល់ពេលដែលលទ្ធផលប្រឡងចេញមកគាត់ក៏ប្រាប់ខ្ញុំថាឲ្យខ្ញុំខំព្យាយាមបន្ថែមទៀតទៅថ្ងៃអនាគតខ្ញុំចង់ខ្លាយទៅជា programmer និង designer ស្រីម្នាក់ហើយចង់ខ្លាយជាមនុស្សស្រីម្នាក់ដែលជំរុញឲ្យបច្ចេកវិទ្យាខ្លាយជាផ្នែកមួយដែលធ្វើឲ្យជីវិតមនុស្សមានភាពងាយស្រួល